ំនឹងល្អនៅស្រុកកាលីលេអ្នកភូមិណាសារ៉ែតបដិសេធមិនព្រមទទួលព្រះអង្គព្រះយេស៊ូវយាងទៅភូមិណាសារ៉ែតជាភូមិដែលព្រះអង្គគង់នៅកាលពីកុមារនៅថ្ងៃឈប់សម្រាកព្រះអង្គយាងទៅសាលាប្រជុំតាមទម្លាប់របស់ព្រះអង្គព្រះអង្គក្រោកឈរឡើងដើម្បីអានគម្ពីរគេបានយកគម្ពីររបស់ព្យាការីអេសាយមកថ្វាយព្រះអង្គព្រះអង្គបើកគម្ពីរត្រង់អត្ថបទមួយដែលមានចែងថាព្រះវិញ្ញាណរបស់ព្រះអង្គម្ចាស់សន្ធិដ្ឋលើខ្ញុំព្រះអង្គបានចាក់ប្រេងអភិសេកខ្ញុំឲ្យនាំដំណឹងល្អទៅប្រាប់ជនក្រីក្រព្រះអង្គបានចាត់ខ្ញុំឲ្យមកប្រកាសប្រាប់ជនជាប់ជាឆ្លើយថាគេនឹងមានសេរីភាពហើយប្រាប់មនុស្សខ្វាក់ថាគេនឹងមើលឃើញវិញព្រះអង្គបានចាត់ខ្ញុំឲ្យមករំដោះអស់អ្នកដែលត្រូវគេសង្កត់សង្កិនព្រមទាំងប្រកាសអំពីឆ្នាំដែលព្រះអង្គម្ចាស់សម្ដែងព្រះហឫទ័យមេត្តាករុណាលុះអានចប់ហើយព្រះយេស៊ូវបិទគម្ពីរប្រគល់ទៅអ្នកថែរក្សារួចទ្រង់គង់ចុះវិញមនុស្សគ្រប់រូបនៅក្នុងសាលាប្រជុំសំឡឹងមើលព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលថាហេតុការដែលមានចែងទុកក្នុងគម្ពីរដោយដែលរាល់គ្នាទើបនឹងស្ដាប់អំបញ្ញមិញបានសម្រាប់ជារូបរាងនៅថ្ងៃនេះហើយឮដូច្នេះគេស្ងើចសរសើរព្រះយេស៊ូវគ្រប់គ្នាទាំងនឹកឆ្ងល់អំពីព្រះបន្ទូលប្រកបដោយព្រះហឫទ័យប្រណីសន្តោសដែលហូរចេញពីព្រះអោសរបស់ព្រះអង្គគេពោលថាអ្នកនេះមិនមែនជាកូនរបស់ជាងយូសាបទេឬព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាប្រហែលជាអ្នករាល់គ្នាចង់យកសុភាសិតដែលចែងថាគ្រូពេទ្យអើយចូលមើលជំងឺរបស់ខ្លួនឲ្យជាសិនទៅមកផ្ចាញ់ផ្ចាខ្ញុំទៅដឹងឬមួយអ្នករាល់គ្នាចង់និយាយមកខ្ញុំទៀតថាយើងបានឮគេនិយាយអំពីកិច្ចការទាំងអស់ដែលអ្នកបានធ្វើនៅក្រុងកាផាណុំចូលធ្វើការដដែលនៅទីនេះជាស្រុកកំណើតរបស់អ្នកឲ្យយើងឃើញផងព្រះអង្គមានព្រះបន្ទូលទៀតថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាមិនដែលមានព្យាការីណាម្នាក់ត្រូវគេគោរពនៅក្នុងស្រុកកំណើតរបស់ខ្លួនឡើយខ្ញុំសូមបញ្ជាក់ថានៅចំនួនលោកអេលីមេឃរាំងអស់រយៈពេល3ឆ្នាំកន្លះបណ្ដាលឲ្យមានទុរភិក្សយ៉ាងខ្លាំងពេញទាំងស្រុកនៅស្រុកអ៊ីស្រាអែលមានស្ត្រីមេម៉ាយជាច្រើនក៏ប៉ុន្តែព្រះជាម្ចាស់ពុំបានចាត់ព្យាការីអេលីឲ្យទៅជួយស្ត្រីមេម៉ាយណាម្នាក់នៅស្រុកអ៊ីស្រាអែលឡើយគឺព្រះអង្គបានចាត់លោកឲ្យទៅជួយស្ត្រីមេម៉ាយម្នាក់ដែលរស់នៅភូមិសារពតាក្នុងក្រុងស៊ីដូនវិញនៅចំនួនព្យាការីអេលីសេមានមនុស្សខ្លងជាច្រើនក្នុងស្រុកអ៊ីស្រាអែលប៉ុន្តែគ្មានអ្នកណាម្នាក់បានជាសះឡើយគឺមានតែលោកណាម៉ាន់ជាជនជាតិសេរីម្នាក់ប៉ុណ្ណោះកាលបានឮព្រះបន្ទូលទាំងនេះអ្នកនៅក្នុងសាលាប្រជុំទាំងប៉ុន្មានខឹងព្រះយេស៊ូវគ្រប់គ្នាគេក្រោកឡើងចាប់ប្រអស់ប្រទៀងព្រះយេស៊ូវចេញពីភូមិដែលសង់លើកំពូលភ្នំនាំឈ្មោះទៅមាត់ជ្រោះបំរុងនឹងច្រានព្រះអង្គទម្លាក់ទៅក្រោមប៉ុន្តែព្រះអង្គយាងចេញពីកណ្ដាលចំណោមគេបាត់ទៅ